ៀមប្រុងប្រៀបប្រកួតគូទី3គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី1 round 1 បាទរវាងគូមិត្តភាពកម្ពុជាថៃបានរំលងបាត់ទៅហើយ បាទ ហើយឆៃដែនដួលឲ្យគូប្រកួតសម្លប់នៅទឹកទី1 អឺឆៃដែននេះ អេ ឆៃដែនល្អមែនទេ បាទល្អមែនទេរ៉ាមួយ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 ក្រាមម្ដាយងាវ អូមួយដៃមួយដៃថ្ម បាទ កំណាប់ដៃថ្ម បាទមិនមែនខ្មោចឲ្យទេ ទេ គេថាបច្ចេកទេសឲ្យសុទ្ធតែម្ដ មុន ង នេះមានមានជំនាញអីត្រឹមត្រូវ បានទស្សនាជាបន្តគូទី3គូអន្តរជាតិគូមិត្តភាព បាទហើយបងប្អូនកុំភ្លេចថាមិនមែនតែមានគូអន្តរជាតិហ្នឹងទេយើងនៅមានមួយគូទៀតដែលលាក់ទស្សនិកជនជាច្រើនឆ្នាំមកហើយ គូពិសេសគូពិសេស អូលើសពីពិសេសទៀត អូ អូបាទអញ្ចឹងបងប្អូនកុំភ្លេចកុំលោប៉ុស្តិ៍ទៅច្រឡំលោប៉ុស្តិ៍ស្ដាយក្រោយទៅច្រឡំមើលតាម YouTube វិញអត់ឃើញទេ បាទឃើញទេ ហើយអញ្ចឹងបងប្អូនកុំភ្លេចគូនេះហើយយើងមានគូពិសេសមួយទៀតអា បាទ អញ្ចឹងបងប្អូនចង់ដឹងថាគូអីចង់ដឹងហើយ បាទចង់ដឹងលោកខ្ញុំបានក៏ចង់ដែរយ៉ា អា អាយ៉ាគឹមឌីម៉ាជើងក្រោមលឿផេះ អីយ៉ាឌីម៉ានេះគេឈ្មោះក៏មិនល្អមិនមិនណយដែរ បាទ បាទ គេរហ័សនាមថាកូននាគខ្មៅ បាទមិនណយទេព្រោះថាគាត់មានបទពិសោធន៍ច្រើនសូម្បីតែប្រកួតដាក់ទ្រុងហ្នឹងណា បាទ បាទក៏គាត់ធ្លាប់ អូ បាន គាត់ ចូលរួមប្រកួត គាត់ជំ ដែរ នាញដាក់ទ្រុង បាទ គេថាក្បាច់គុណខ្មៅ អីយ៉ា អូ លន់ដល់ណាលន់ផ្លាច់ផ្លាច់ដល់ហ្នឹង សាច់ដុំឡើងកង់កង់ហ្នឹង អឺ អើក្បាលពោះ six pack ហ្នឹងបាទ បាទ បើដូចខ្ញុំបាន one pack ទេអឺ អឺ ហឹមឌីម៉ាកីឡាករល្អមកជើងទៀតមកជើងទៀតរបស់ឌីម៉ាមើលមើលកីឡាករថៃអាចទប់ទល់បានមួយទឹកឬក៏5ទឹកទេមើល បាទពីព្រោះថារំលងទៅមិញហ្នឹងគឺថាបានតែមួយទឹកទេ បាទ មិនទាន់ចប់ម៉ោងផងបាទ ធ្វើឲ្យយើងនេះគាត់จะពាក់ sponsor មិនស្ទើរទេណា អឺបាទឆៃដែននេះលក្រោយដាក់ឲ្យខ្លាំងហ្មង បាទ អើនិយាយលេងសើចហ្មងខ្លាំងមែនបាទខ្លាំងមែន សម្រាប់ឯគូពិសេសមិត្តភាពអន្តរជាតិយ៉ាងម៉េចដែរពីព្រោះថាកឹមឌីម៉ាបាទល្បីប៉ុន្តែបទពិសោធន៍ប្រកួតដូចជាមិនខុសគ្នាប្រហែលទេណា បាទដូចគ្នា បាទដូចគ្នា ដូចគ្នា60ជាងដូចគ្នា បាទ អាខឹមឌីម៉ាថ្ងៃនេះធ្វើបានល្អជាងណាស់មួយម៉ាត់ឆ្វេងបាទម៉ាត់ឆ្វេងចំក្រអូមមាត់អាឆ្វេងនេះទៀតអេចំអាស្ដាំហីទៅឆ្វេងចំអាឆ្វេងទៅខាង ដល់ ពេលគិតយូរបានដឹង ស្ដាំ អូដល់គិតយូរមិនដឹងថានិយាយខុស និយាយខុស ម៉ាត់អាឆ្វេងចំក្រអូមមាត់អាស្ដាំ ចប់ទឹកទី1 ចាប់ទឹកទី1ហើយបងប្អូនបាទ អន្តរជាតិកម្ពុជាថៃ ហើយសម្រាប់ឯការ ទឹកទី បើកបរ Round two នៅតាមដងផ្លូវក៏សូមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នា បាទ បាទ អឺសូមជម្រាបជូនបងប្អូនថាកីឡាករខឹមឌីម៉ាបើសិនមកផ្ដួលឬក៏ឈ្នះកីឡាករកីឡាករថៃនៅពេលនេះ បាទ គឺនឹងទទួលបានទឹកប្រាក់1លានរៀល អូ ពីលោកមេបញ្ជាការកងរាជអាវុធហត្ថខេត្តស្វាយរៀងបាទអញ្ចឹងសូមផ្ញើជូនរូបភាពដល់បងប្អូននៅស្វាយរៀងទាំងអស់តែម្ដង បាទ ហេ1លានរៀលច្រើនណាស់250 បាទ250ដែរមួយលានរៀលច្រើនដែរ អអរគុណណាស់លោកមេបញ្ជាការកងរាជអាវុធហត្ថខេត្តស្វាយរៀង តែគាត់តែងតែយកចិត្តទុកដាក់គ្រប់គ្រងដល់កីឡាកររបស់យើងណាណា បាទ បាទហើយយ៉ាងណាមិញក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីខារ៉ាបាវដែរ បាទ ប្រេងកាឡាសញ្ញាតពៈលៀបបំបត្តិរលាកភ្លើងសត្វតិចឬខំហើយអាចយកទៅកោកខ្យល់និងបំបត្តិអាការៈឈឺក្បាលផ្ដាសាយបានយ៉ាងឆាប់រហ័ស តការប្រកួតអញ្ញាកដាលធុនសុភាអតីតអ្នកប្រដាល់ដែរកុំលេងសើចតិចថាវាយចង់អញ្ញាកដាលហ่ะ អូអត់បានទេមកដៃរបស់ខឹមនេះមកចង់ផ្ញើក្រោយខឹមនេះមកបានកម្ពស់យោថ្ងៃនេះកម្ពស់ខ្ពស់ជាង បាទយ៉ាចូលកដាលរៀងល្អជើង រាក់មួយរបស់កីឡាកររួមយ៉ាង អីយ៉ា អូអត់បានទេដល់ប៉ះប៉ាំងប៉ះប៉ាំងអើយ បែកទឹកខ្ចាយមិញណាបាទ ហើយចាប់ចលោចលោស្ដាំធាក់ឆ្វេងល្អណាស់ សម្រាប់ឯកីឡាករប្រជាជាតិថៃក៏គាត់មិនណយដែរបាទគាត់ថាមានន័យថាឆ្លងឆ្លងប្រទេសនេះបាទ ឆ្លងដែនមកវាយ បាទ គ្នា ឆ្លងដែ ថៃនេះ នមកវាយ បន្តការប្រកួតធាក់ទប់មួយរបស់រួមយ៉ាងមាត់ឆ្វេងផុតអូយមកដៃត្រូវមិញមិញហ្នឹង មិនដឹងថាម៉េចទេបាទធាក់មួយទេរបស់រួមយ៉ាងផ្ទប់អីយ៉ាឆ្វេងសរបស់កីឡាករថៃស្ដាំចូលមួយទៀតគ្រាចង្គង់ចូលបាត់ឆ្វេងរបស់ឌីម៉ាអញ្ញាកណ្ដាលធនធានរុញប្រអប់ទៅសារដែរបំបែក បាទបើសិនណាជាកីឡាករទាំងពីរអឹបនឹងខ្សែរិញហើយមិនមានបច្ចេកទេសបន្តគឺញ៉ាកដាគាត់បែកហើយ បាទសារដែរកណ្ដាលអស់សកម្មភាពដែរ បាទអស់សកម្មភាពហើយ អត់ទុកឲ្យយូរពេកខ្លាចផ្លាត់ស្នៀតចំកន្លែងការពារពិបាកលើកដើមដល់ត្រូវតែបំបែកហើយហើយបងប្អូនជ្រាបផងកំឡុងថាអេឲ្យដល់កីឡាករខ្មែរគៀបថៃបំបែកអត់ទេបាទមកដៃចូល បណ្ដៃល្អមែនតើប៉ុន្តែកីឡាករប្រជាជាតិថៃក៏ បាទ បាទ រឹង គឺនៅ មាំគ្នា ស្ងៀមនឹងហ្មងបាទអត់ញួចទេណា មែនមែនណាបាត់បង់ស្មារតីទេ បាទ អឺបាទខ្លាំងដូចគ្នា ខ្លាំងដូចគ្នាបាទ ព្រោះថាកីឡាករថៃពីច្រើននៅប្រទេសថៃវាយជុំតែកីឡាករបរទេសទេ បាទបាទបាទ បាទនៅកម្ពុជាយើងរៀងជប់យើងស្ទើរប៉ុន្តែនៅថៃពីច្រើនកីឡាករបរទេសជប់ច្រើន បាទបាទបាទ ចុះបទពិសោធន៍គេច្រើនណា ចប់ទឹកទី អចាប់ទឹកទី2គ្នាមែន 2គូ តើ មិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី ប្រិយមិត្តទស្សនិកជនសូមកុំ Round ភ្លេច three បន្ទាប់ពីគូនេះទៅគឺមានគូ3សេះមួយទៀត គូបីសេះអើបងប្អូនកុំភ្លេច បាទកុំភ្លេច គេថាកុំច្រឡំដូរប៉ុស្តិ៍ហ៎បងប្អូននិយាយមែនតើណាមិនមែននិយាយលេងសើចទេ បាទមិនមែននិយាយលេងសើចទេ អ អ្នកឲ្យទឹកគឺដើរស្អាតមែនទេហ្មង បាទគេមានរបៀបតាមរបស់គេដូចអ្នកវាអញ្ចឹងអ្នកវាអាជីពគឺអញ្ចឹងដូចឆៃដៃអញ្ចឹង បាទ ហើយមកដៃគឺដេកហ្មងអូយទៅហើយដាប់ដាំដូរហើយ បាទអីអី ហាមថែមហាមថែមទីមក គឺថាហាមថែមដួល ថាកុំកុំជឿតាណាពេលដួលកុំជឿតាណា បាទបាទបាទ ហើយបន្តទៀតកំពុងតែដដដល់សងគ្នាមែនទេធាក់ឆ្វេងแล้วក៏រួមយ៉ាងមកគោខៀវមកពីព្រះរាជាណាចក្រថៃធាក់ទប់មួយទៀតម៉ាត់ឆ្វេងមិញមិញចលោមួយបោះឌីម៉ាឌីម៉ាបើឈ្នះការប្រកួតបានទឹកប្រាក់មួយលានរៀល មុខមកបាទ បាទ បាទ អោបជាប់ក្លេកកកែងឆ្វេងមួយតកងសងតកងសងអូយ៉ាងណាទៅឈប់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  យ៉ាងណាឈប់ឈប់ឈប់អូតកដាលអូតកដាលបាទប្រកួតជាបន្ត បាទ សម្រាប់កីឡាករទាំងពីរនេះគាត់បាទមួយមួយតែត្រង់មែនទែនល្អមែនទែនបាទ មកច បាទរូយ៉ាហ្នឹងក៏មិនណយដែរលូកត្រូវមុខឌីម៉ាហ្នឹងមួយមួយដែរបាទ មើលមើលណាណាប្រេះស្រាំមុនបាទ បាទក្រាមួយទៅមួយមកសងទៅសងមក អអញ្ញាកណាថាបុកហើយដល់បុកចលោរបស់ព្រមយ៉ាងមកស្ដាំអាដូរគ្នាដកថយចិត្តសូមួយទៀតលេខកកជាប់រុញទប់ធ្វើអីអត់កើតទេ បាទអោបជាប់ទស្សនាជាបន្តបាទអោបជាប់អោបអីយ៉ាតាក់ជើងដួលក្រាបដួលដោយបច្ចេកទេសធាក់មកអីយ៉ាបាទល្អទេល្អទេមិនជាអ្វីទេល្អទេបាទបាទកែងមួយល្អមែនទេឌីម៉ាអោបជាប់ជង្គង់មួយទៅមួយមកមួយទៅមួយមកដូចគ្នារុយ៉ាជាយាមឡាជង្គង់1 2បានល្អអញ្ញាកដាលអញ្ញាកដាលម៉ៃ តរីដើរចូលអីយយរូកែងមួយរបស់ឌីម៉ាកាច់មួយទៀតលេខជង្គង់ចូល ចាប់ទឹកទី3 តាមដល់ថ្មិញការជួបពីបំបត្តិអាស៊ីថ្មិញបំបត្តិក្លិនមាត់ដែលធ្វើឲ្យថ្មិញរងមាំដល់អង្គើមិនស៊ីថ្មិញ 3គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី4 round 4 ទឹកទី4ឈានចូលមកដល់ហើយឌីម៉ាជាមួយនឹងរួមយ៉ាងកីឡាករថៃ អត់តន់មានអ្វីដែលគួរឲ្យកត់សម្គាល់ទេ បាទ បាទបាយគ្នាយកតែមែនទេ បាទ មកជើងចាប់ជាប់បលែងទៅវិញអត់រួមយ៉ាងចូលគៀកមកជើងវិញសងឌីម៉ាមិនតន់បច្ចេកក្បាច់ពិសេសនៅឡើយព្រោះថាមិនតន់រកកន្លែងឃើញ រាក់ដាំឆ្វេងទាត់ជើងក្រោមអារាក់ដាវចូលសងវិញឆ្វេងស្ដាំចូលគៀករួមយ៉ាងកែងស្ដាំមួយរបស់ឌីម៉ាអីយ៉ាស្ទាបថ្ងាសហើយបាទមានហូរលហិតឬយ៉ាងណាទេ បាទដូចជាមានឈាមហើយឈាមហើយបាទ អូមកកែងមិញមិញបាទ បាទដូច បាច់ ចុង ចាយណាស់ បាទចុងភ្នែកបន្តិចបែកបាត់ហើយអីយ៉ា អូ បាទល្អមែនតើបកពីក្រោយ បាទ បាទបកពីក្រោយធ្ងន់ណាស់ បា បាទ ទបាយហើយបាយហើយ អូ លោហិតបានហូរលើភក្ត្រាហើយអញ្ញាកណ្ដាលដើរតួជាអិសីជុតឈាមអូបាទអីទេបាយទួយឯង បាទ ចាប្រកួតបន្តទៀត បានឈប់វាយទៅបាន3ធានេទេអូបន្តទៀតស្វាគមន៍មួយពីឌីម៉ា បាទចូលមកដល់ទឹកទី4គឺថាមានលោហិតហើយ បាទ បាទ ឌីម៉ាថាឯងក៏ប្រហែលពេកហ៎ ចាត់ចាត់ឯងវាយត្រូវទៀតខឹងហើយខឹងហើយដេញតាមមកដេញតាមហើយ រូយ៉ាព្យាយាមអីយ៉ាត្រូវមកកែងទៀត យ៉ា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 អមិនកែងទៅជាមួយអមិនកែងទៅជាមួយ ទៅជាមួយ មិនកែងទៅជាមួយហ៎អូយធំមកធំមកធំមកធំដូចឡានពីកាប់ចឹង បាទបាទធំមែនតើ អូយប៉ោងបាត់ហើយហ្នឹង បាទ អូយតន់អីហ្នឹងហ៎បងប្អូន យ៉ាងម៉េចដែរពីព្រោះពីព្រោះថា អូ ការសម្រេច ណូសេណូហ្នឹង បាទការសម្រេចទៅលើគណៈកម្មការ អញ្ញា ឬក៏គ្រូពេទ្យហ្នឹងណា អូ បាទ ទេ យ៉ាងម៉េចដែរ អាយ៉ាយ៉ាងម៉េចចេះ បាទ អត់ទេធំមក យ៉ាងម៉េចដែរអូ ធំមក បាទ នេះនេះនេះរូបភាពយឺតអូយដូចស្លាប់ចាក់ចឹងហ៎ បាទ ចាក់មកកែងទៅមានអីនៅកន្លែងតដែលទៀតអីអូយថ្ងៃនេះมันកាក់មិនកបទេស្លាប់អត់នេះមិនស្លាប់ទេគេហៅថាมันអាចបន្តការប្រកួតបានបាយធំពេក មើលមិនអំចង់គយកូនថែមសម្បល់ស្អែមបីដល់កូនចិនតូចត្រឡប់ដូចជាកូនបារាំងមើលយូរសំខ្លាំងមែនអើយពីលទៅឌឹបឌឹបអ៊ូយសុំម្ដងទៀតមើលឲ្យមើលពីឆ្វេងមើលម្ដងទៀតមើលមើលពីស្ដាំសុំម្ដងទៀតមើលមើលមកចង់ឲ្យសុំ ចាសសូមអបអរសាទរជាមួយនឹងជ័យជំនះរបស់កីឡាករឃឹមឌីម៉ាបង្គោលក្រហម ដោយគ្រូខាងភេ